នារី2រូបក្នុងចំណោមបេក្ខនារី4រូបនៅក្នុងវគ្គទី3អំបញ្ញមិញនឹងឈានទៅដល់វគ្គផ្ដាច់ព្រាត់ដែលយើងជ្រើសរើសយកជើងឯស្ត្រីប្រចាំឆ្នាំ2017បេក្ខនារីស្រីឆ្នាំ2នាក់ដែលអាចបន្តទៅវគ្គផ្ដាច់ព្រាត់បានសូមអបអរសាទរដល់លោកស្រីយូបូរីនាយិកាប្រតិបត្តិក្រុមហ៊ុន Top Excellent Development Partner សូមអញ្ជើញលោកស្រីឡើងទៅកាន់វេទិកាជាបន្តសូមអបអរសាទរដល់លោកស្រីចេងសុភាពស្ថាបនិកកៃដំបានខ្មែរជាបន្តអនុញ្ញាតឲ្យខ្ញុំសូមធ្វើការប្រកាសសម្រាប់វគ្គទី4គឺជាវគ្គសម្រាំងយកជើងឯកភាពជាអ្នកដឹកនាំដើម្បីជានិមិត្តរូបនៃការខិតខំប្រឹងប្រែងនិងជាសិលធម៌នៃការខិតខំប្រឹងប្រែងរហូតដល់ទទួលបានជោគជ័យត្រូវបានអបអរនិងផ្ដល់កិត្តិយសវគ្គផ្ដាច់ព្រាត់នេះគឺជាកិត្តិយសមួយសម្រាប់គូទាំងពីរទោះបីជាអ្នកឈ្នះទោះបីជាអ្នកចាញ់គឺសិតតែបានចូលរួមចំណែកនៅក្នុងការបង្កើតបរិយាកាសឲ្យមនុស្សម្នាក់ម្នាក់អាចคลายជាអ្នកដឹកនាំគំនិតគ្រប់គ្រងឬក៏គំនិតបដិសេធកន្លងមកគឺគ្រាន់តែជាការបំពេញឲ្យគ្នាទៅវិញទៅមកដើម្បីពង្រីកនៅគតិបណ្ឌិតភាពជាអ្នកដឹកនាំឥឡូវនេះបេក្ខនារីទាំងពីរសិតតែបានដើរតួនាទីដ៏សំខាន់នៅក្នុងការចូលរួមដោះស្រាយបញ្ហាដែលកំពុងតែកើតមាននៅក្នុងសង្គមរបស់យើងគឺបញ្ហាមនុស្សគ្មានគោលការណ៍ច្បាស់លាស់និងបញ្ហាមនុស្សគ្មានវិន័យនិងសីលធម៌ល្អដើម្បីកុំឲ្យខាតពេលសូមឲ្យបេក្ខនារីទាំងពីរនិងគណៈកម្មការវាយតម្លៃត្រៀមកត់ទុកជាបេក្ខនារីទី1ខាងនេះហើយនិងទី2នេះតែម្ដងរីមួយជាអ្នកចាប់ផ្ដើមមុនតើបេក្ខនារីមានសារអ្វីចង់និយាយបំផុតចំពោះបញ្ហាទាំងពីរបញ្ហាមនុស្សគ្មានគោលការណ៍ច្បាស់លាស់និងបញ្ហាមនុស្សគ្មានវិន័យនិងសីលធម៌បើបេក្ខនារីមានរយៈពេលតែ3នាទីសូមអញ្ជើញចាខ្ញុំសូមគោរពគណៈអធិបតីគណៈកម្មការនិងអង្គវេទិកាទាំងមូលម្ដងទៀតចំពោះប្រធានបទតកតងទៅនឹងបញ្ហាមនុស្សគ្មានគោលការណ៍ច្បាស់លាស់ហើយនឹងបញ្ហាដែលមនុស្សគ្មានវិន័យនិងសីលធម៌ល្អខ្ញុំមានសារខ្លីតែខ្លឹមសម្រាប់ចែកជូនទៅដល់អង្គវេទិកាទាំងមូលអញ្ចឹងមុននឹងខ្ញុំចូលទៅដល់ការបកស្រាយប្រធានបទនេះខ្ញុំចង់យកពាក្យកន្លឹះយកមកបង្ហាញជូនសិនចាគឺពាក្យថាគោលការណ៍ដែលយើងហៅថាភាសាអង់គ្លេសហៅថា principles អញ្ចឹងគោលការណ៍គឺជាមូលដ្ឋានគ្រឹះការពិតមួយដែលវាជាការបង្កើតឲ្យមនុស្សមានការជឿជាក់ហើយនឹងធ្វើសកម្មភាពមនុស្សម្នាក់ម្នាក់គឺមានគោលការណ៍រៀងៗខ្លួនចាអញ្ចឹងចំពោះមនុស្សបញ្ហារបស់មនុស្សដែលគ្មានគោលការណ៍ច្បាស់លាស់គឺធ្វើឲ្យគាត់ងាយប្រឈមនឹងភាពបរាជ័យទី1ងាយប្រឈមនឹងការបាក់ទឹកចិត្តទី2និងងាយប្រឈមទៅនឹងគេហៅថាការធ្លាក់ខ្លួនទៅក្នុងការអូសទាញឬក៏អំពើណាមួយដែលមិនសមស្របហេតុអីបានជាខ្ញុំនិយាយបែបនេះពីព្រោះថាធ្វើជាមនុស្សតើតើយើងមានគោលការណ៍គ្រឹះសម្រាប់ខ្លួនយើងក្នុងការធ្វើឲ្យខ្លួនឯងក្លាយជាមនុស្សពូកែជាពិសេសគឺអ្នកដឹកនាំ
ba mà nó ăn miên cô ca té dương khăm miên chùm nứ ấy chà hai cọ khăm miên phep chưa chẹt đây thay dương ai thưa ấy bàn chà ní cứ chỉ xa để khi nhom chọn bình chún từ căn ong về từ ca tiếng mồi tiếp pì mà nó đem miên để khăm miên vị này nâng sờ thò lò nhom sẽ đáp ca chơi chơi được bò lột lột sợi chìm xe lột chìm tiêu đài cọt ở nông mong sầm rạ quan vậy tha sự chi bật thoa nâng sợi thoa cứ sầm khăn nè bờ sân chi mình nuôi dơ mà nè ăn miên sự chi bật thoa nâng sợi thoa té dơ mình ai co sang luôn chi mình nuôi mà nè đòi thay thân hay luôn nông sản công ban lo té vì phù quan ta sợi thoa nông ca ăn được vật bị chăm thay cả dơ thưa ăn ban phong nâng dơ ăn miên sợi thoa phong nâng ta dơ thưa mạch khai chi nè đặc nom bán hay sông bay tới dơ thưa ca tận nè tận nong ca ru nơi nó không hạ công nó không sầm công có dơ mình ai thưa bàn ở đài ớt miên bị nay to khôn bởi dơ ớt miên bị nay phong nằng đôi dơ mà cho rôm cam bị thi nằng chăng bởi sân còn tại dơ ớt miên bị nay ớt cột pe về lìa bàn ở có dơ mình ai khai chia mẹ đặc nom bàn ở đài chăng co ca mình đôi đó ớt miên co ca mình đôi đó ớt miên sờ thoa mình đôi đó ớt miên bị nay gặp chuôn sầm nhập khôn ai cứ dơ mình ai thưa chỉ đặc nom bàn ở tề chăng khi nhâm sầm sờ rập rôm trầm phần nằng cha sầm ở côn bà ông quân trắng cầm hai phái canada tì muối xôm chơi nhờ phái canada tì pí ta phái canada tì pí miền xa vây chọn gì mình phớt chung phố phái nhà hai tầng pí cứ phái nhà mình đuổi miền cầu ca cho bà lót nâng phái nhà mình đuổi đại miền biển này nâng sô lật thò và miền giáp bên tại bay nhà tì xôm chơi xôm cột cái nạn thấp đấy nâng ông thi tầng muối xâm ra phái nhà tầng pí ní cứ chào chỉ phái nhà muối đại bẹp quan cho muối nâng mình đuổi bịa tham mình đuổi cứ chơi tròn cạn pi đầm nại cả, xem cái gì? Tí muối, quạt cát máu, bà sân chỉ quạt miên thà lần bọc quạt, quạt cát máu cái là tam thò một chiếc bọc quạt đó nè, quạt ai chia mà nổ, đại thông lá, đại chia bọc cọp đào miên câu cá, chia mà nổ đại miên câu cá, đại cột câu cá, nâng cột bên này nâng sợi thò. Tôi tự vĩnh, mà nổ quạt quạt trời cát, chọn cát cả ọp rôm này, nhưng chẳng chia đầm nọ sai, nâng chia xa mùi. Chúng ta nơi con ông thì này từng mũi thì tôi đang bánh hè mà nu đại miên cô ca cho bà loa nơi con ông cùng đặt bỏ niên nhóm cứ niên nhóm xong đại bờ sân chỉ niên nhóm đo sai bánh hè cứ niên nhóm nâng đo sai tam bị thi sa đòi ca ọc rúng bằng vật nâng bằng hạt tam là dạ đại ở miên nữ cam bị thi cái hai tháp bận đo bận đá bận đo cùng đặt phan cùng đặt xem xén mũi tiệt dương tự bằng cao nâu và bạc thỏa nâng côn đầm lầy đàm bay ai mà nụ và lướt tất chân mà nụ ai quát miên ca cái, bằng cao lăng nơi cô ca xâm rạp khuôn ai nhưng chẳng số tham mà nụ hẹt ấy bằng bánh hà bao mà nụ nâng miên bánh hà cứ miên đòi xa cả miên ất tập bồn bi sẵn cùng nhưng chẳng là mấy đó sai bánh hà nâng bán lúc ra tại dương bằng cao ai nữ ở lang nơi bập bùn ẩm rôm rứa có bập bùn bằng vật bằng ca nơi và bập thoa nâng côn nằm lại sầm rạp mình nu nằm bay lướt tới chết ở quan miền cô kè bánh hà bằng to tiết chỉ bánh hà đấy tha trong buôn mình nu miền bị nấy chẳng biết tha bị nấy nâng sa là thoa ca môn kế cứ tranh bị sằng cồm cua xẻ bánh hà ní mình men tranh bị bọc cồn lên mình men tập bọc cồn luôn ai mối gì cứ tằng cồm cua xẻ tiệt chẳng nằm bay đắt sai bánh hà đó sai bánh hà đại mà nụ đại khmer vì nấy nâng khmer sao là thoa cứ dương cua tai bằng cát dương cua tai bằng cát ao miến nơi cái hai tha cam một thí rồi còn bằng pẹt nơi vào thoa này bỏ cọp tận nào ấy cái hai tha ọp rùng đo mà nụ thằng ó ao quát đăng thè vì nấy bay nè đại đại quát trời cột hai sao là thoa bay nè đại quát trời đa tam bộ nhóm cho nên là cô gái mới tha chun ca mình nói ai innocent quạt ai ngọt đằng đại tha quạt thôi chứ quạt trời bố đại sao quạt bài này mà nhá quạt khơi như thà ô chỉ thôi chẳng gặp khné của ai trap tam thành cùng bà dân chia ở lấy panh ha vì này chỉ panh ha môi độ bọt mình nói tu tiền cái hà nơi con ông thành cùng thành mũi chẳng dương cua tai bạc ca ao miền cảm thấy hai nâng cái tha vẹt mà nọ ná được có vẹt bồng vật nè môi là mấy thôi chẳng nay dân co sang nào bập thò này ca cột vị này nâng sa là thò nâng ca cột sa là thò là o hai bằng ca biết tới chỉ côn nằm lại rồi bọc mai dương dương chi diêm thôi chẳng nè lược ca lược cầm pua nơi ca cột vị này nâng sa là thò ở ban lo bả sa nơi không sừng cùng cha xong ở con
បាទសូមអរគុណច្រើនសម្រាប់បេក្ខនារីទាំងពីរឥឡូវនេះឈានដល់ចូលដល់វគ្គទី2គឺជាវគ្គសំណួរខ្ញុំសូមចាប់ផ្ដើមពីបេក្ខនារីទី2មុនតើអ្វីជាឫសគល់ធំបំផុតដែលនាំឲ្យមនុស្សគ្មានគោលការណ៍ច្បាស់លាស់សូមអញ្ជើញឬគោលធំបំផុតដែលធ្វើឲ្យមនុស្សគ្មានគោលការណ៍ទីមួយផ្ដើមចេញពីខ្លួនឯងនៅពេលដែលយើងខ្លួនឯងបើសិនជាយើងខ្លួនឯងបង្កើតនៅផ្នែកកំណត់របស់ខ្លួនឯងថាបង្កើតឲ្យមានគោលការណ៍ធ្វើការងារទាំងឡាយគឺត្រូវតែមាន principle ត្រូវតែមានគោលការណ៍ច្បាស់លាស់នេះគឺជាចំណុចមូលដ្ឋានគ្រឹះចម្បងបំផុតទី2គឺបរិយាកាសនៅជុំវិញខ្លួនខ្លួនឯងនឹងមក internal របស់យើងហើយ external គឺបរិយាកាសនៅជុំវិញខ្លួនយើងអញ្ចឹងបើសិនជាដើម្បីពង្រឹងឲ្យមនុស្សមានគោលការណ៍បរិយាកាសនៅជុំវិញខ្លួនទាំងនៅក្នុងគ្រួសារទាំងនៅក្នុងក្រុមហ៊ុនស្ថាប័នដែលយើងធ្វើការទាំងនៅក្នុងសង្គមគួរតែបណ្ដុះគំនិតឲ្យមានការណែបណ្ដុះគំនិតឲ្យមាននៅការកសាងនៅគោលការណ៍ច្បាស់លាស់សម្រាប់មនុស្សម្នាក់ម្នាក់អរគុណច្រើនសម្រាប់បេក្ខនារីទី2ឥឡូវសូមចូលទៅបេក្ខនារីទី1វិញតើអ្វីជាឫសគល់ដែលធ្វើឲ្យមនុស្សឫសគល់ធំបំផុតដែលធ្វើឲ្យមនុស្សគ្មានវិន័យនិងសីលធម៌ល្អសូមអញ្ជើញបេក្ខនារីទី1ចាសូមអរគុណចំពោះសំណួរសម្រាប់ខ្ញុំឫសគល់ធំបំផុតដែលធ្វើឲ្យមនុស្សគ្មានវិន័យនិងសីលធម៌ល្អសម្រាប់ខ្ញុំផ្ដោតទៅលើកត្តាគ្រួសារមុនគេបំផុតចាហេតុអីបានជាខ្ញុំនិយាយបែបនេះពីព្រោះយើងនិយាយហើយតាំងពីដើមមកវាក្មិនយើងដែលគាត់ជាប់ចំណាត់ថ្នាក់បងទៀវចន្ទដេតគាត់និយាយពីព្រឹកមិញគាត់ចែករំលែក30នាទីតកតងទៅនឹងវិន័យសីលធម៌ការអប់រំគោលការណ៍ភាពជាអ្នកដឹកនាំរបស់កុមារតាំងពីកើតមករហូតដល់អាយុចូលវិទ្យាល័យចាអញ្ចឹងខ្ញុំឲ្យតម្លៃឬកូនធំបំផុតគឺមកពីគ្រួសារហ្នឹងហើយមុនគេបំផុតពីព្រោះពេលដែលកូនយើងកើតមកគំនិតការបដួចផ្ដើមការតម្រង់តម្រាយតម្រង់ទិសគឺផ្ដើមពីឪពុកម្ដាយមុនតាមក្បួនវេជ្ជសាស្ត្រសូម្បីតែយើងជាម្ដាយដែលពោពោះនេះបើយើងជក់បារីកូនយើងនៅក្នុងពោះក៏ជក់បារីដូចយើងដែរបើយើងអានសិភៅកូនយើងក៏អានសិភៅដូចយើងដែរចាបើយើងជាមនុស្សមានវិន័យនៅពេលដែលយើងមានផ្ទៃពោះហ្នឹងគឺវិជ្ជសាស្ត្របានបង្ហាញយ៉ាងច្បាស់គឺកូនយើងក៏វារៀនពីវិន័យនៅក្នុងពោះយើងហ្នឹងមកស្រាប់ទៅហើយនេះមួយគឺជាការពិតហើយអស់លោកលោកស្រីអាចស្រាវជ្រាវបានចាទី2នៅពេលដែលកូនយើងកើតមកតាឪពុកម្ដាយនេះអាណាព្យាបាលនេះដែលនៅក្នុងគ្រួសារនេះតែយើងត្រូវធ្វើម៉េចដើម្បីឲ្យកូនយើងមានវិន័យមានសីលធម៌ល្អតែបើសិនជាឫសគល់ធំបំផុតដែលមនុស្សនឹងអត់មានសីលធម៌មានវិន័យគឺគ្រួសារហ្នឹងឯងជាអ្នកចាប់ផ្ដើមមុនគេពីព្រោះឪពុកម្ដាយជាគំរូឲ្យកូនតាំងពីនៅក្នុងពោះរហូតដល់កូនកើតមករហូតដល់កូនធំលូតលាស់រហូតដល់កូនចូលសាលានេះគឺជាអ្វីដែលខ្ញុំផ្ដល់ចំណុចសំខាន់ហើយខ្ញុំចង់ចែករំលែកទី2គឺកត្តាទៅសាលារៀននៅពេលដែលគាត់ចូលសាលាបើសិនជាគាត់ទៅសាលាគាត់សេពគប់មិត្តភ័ក្តិអត់ល្អក៏គាត់ក្លាយជាមនុស្សគេហៅថាក្មេងជើងកាងដែលយើងឃើញរាល់ថ្ងៃហីក្មេងដែលសេពគប់មិត្តភ័ក្តិមិនល្អអាចទៅជាជក់គ្រឿងញៀនក្រេបស្រឹងស្រវឹងក៏ជាកត្តាធំដែរនេះគឺជាកត្តាដែលនាំឲ្យមនុស្សក្លាយជាមនុស្សបែបហ្នឹងទី3គឺកត្តាយើងខ្លួនឯងគឺក្មេងនេះខ្ញុំនិយាយទៅលើក្មេងខ្លួនឯងហ្នឹងបើសិនជាគាត់ទទួលការអប់រំណែនាំតម្រង់ទិសមិនល្អពីគ្រួសារពីឪពុកម្ដាយហើយខ្លួនឯងខ្លួនគាត់ទៀតដែលគាត់កើតមកហើយគាត់ទទួលរងឥទ្ធិពលអវិជ្ជមាននឹងច្រើនពេកអញ្ចឹងគាត់នឹងក្លាយជាក្មេងចងេងចងាងក្មេងដែលអត់មានវិន័យអត់មានសីលធម៌អញ្ចឹងគាត់ក៏មិនអាចក្លាយជាក្មេងចំនួនក្រោយដែលពោពេញទៅដោយគេហៅថាអាចដឹកនាំខ្លួនឯងឲ្យក្លាយជាអ្នកដឹកនាំល្អបានដែរអញ្ចឹងឬកូនធំបំផុតដែលខ្ញុំសូមផ្ដល់ជាការចែករំលែកគឺនៅត្រង់ចំណុចទាំងពីរហ្នឹងចាសសូមអរគុណ
បាទអរគុណច្រើនឥឡូវនេះសូមឲ្យចាប់ដើមចេញពីបេក្ខនារីទី1មុនថាបើសិនជាថ្ងៃនេះបេក្ខនារីជាគេហៅថា national leader ជាអ្នកដឹកនាំជាតិឬក៏ជាមេដាជាតិយើងពិតជាចង់ដោះស្រាយនៅបញ្ហាទាំងពីរទាំងមនុស្សគ្មានគោលការណ៍ច្បាស់លាស់ទាំងមនុស្សគ្មានវិន័យនិងសីលធម៌ប៉ុន្តែសារកត្តាស្ថានភាពរបស់យើងមិនអាចធ្វើអ្វីច្រើនផ្គុំគ្នាតែម្ដងទេគឺឲ្យរើសតែមួយដែលឆ្នាំមួយក្របដែលត្រូវព្យាបាលជំងឺទាំងពីរតើជំរើសដែលគិតថាឆ្នាំអីដែលល្អបំផុតឬក៏ជំរើសអីមួយដែលគិតថាល្អបំផុតសម្រាប់ព្យាបាលជំងឺដែលមនុស្សគ្មានគោលការណ៍ច្បាស់លាស់និងមនុស្សគ្មានវិន័យនិងសីលធម៌សំណួរនេះគឺសម្រាប់បេក្ខនារីទាំងពីរតែម្ដងប៉ុន្តែសូមចាប់ផ្ដើមចេញពីបេក្ខនារីទី1មុនសូមអញ្ជើញតែរយៈពេល3នាទីចាសូមអរគុណខ្ញុំលើតែឆ្នាំឆ្នាំខ្ញុំខ្លាចតែឆ្នាំពេទ្យចាអញ្ចឹងខ្ញុំសូមចូលទៅដល់ប្រធានបទនឹងតែម្ដងចំពោះអ្វីដែលយើងអាចជួយទៅដល់មនុស្សដែលគ្មានកោការឬក៏មនុស្សដែលគ្មានសីលធម៌និងវិន័យសម្រាប់ខ្ញុំខ្ញុំគិតថាមានតែការអប់រំបណ្ដុះបណ្ដាលនឹងឯងខ្ញុំផ្ដោតតម្លៃខ្លាំងទៅលើការអប់រំហើយនឹងការបណ្ដុះបណ្ដាលហេតុអីពីព្រោះថាការអប់រំនិងការបណ្ដុះបណ្ដាលគឺអាចជួយមនុស្សឲ្យរកឃើញអ្វីទៅដែលជាផ្លូវដែលគាត់ត្រូវដើរអ្វីទៅដែលជាផ្លូវដ៏ត្រឹមត្រូវសម្រាប់គាត់កសាងខ្លួនគាត់ឲ្យក្លាយជាបុគ្គលម្នាក់ដ៏អស្ចារ្យនៅក្នុងគ្រួសារនិងក្នុងសង្គមរបស់គាត់យើងឃើញហើយថានៅក្នុងប្រទេសយើងឥឡូវនេះសាលាឯកជនកើតមានប្រងព្រឹត្តហើយសាលារដ្ឋក៏ខិតខំពង្រឹងគេហៅថាការវិភាគការបណ្ដុះបណ្ដាលនឹងឲ្យកាន់តែប្រសើរជាងមុនដើម្បីធ្វើយ៉ាងណាជួយបណ្ដុះបណ្ដាលក្មេងឲ្យគាត់មានសីលធម៌មានវិន័យមានគោលការណ៍យើងឃើញហើយបើយើងក៏លេចមើលទៅសិភៅអប់រំគេហៅថាសីលធម៌សិក្សាសង្គមនៅក្នុងកម្មវិធីរបស់ក្រសួងអប់រំយើងមិនថានៅសាលារដ្ឋឬក៏សាលាឯកជនគឺគេបាននិយាយច្បាស់ណាស់ថាតាកុមារត្រូវមានអីខ្លះយើងឃើញហើយសំបីតែសជីវធម៌របស់ខ្មែរយើងដែលជួបគ្នាយើងលើកដៃសំពះជំរាបសួរគឺវាបានបង្ហាញថាយើងជាខ្មែររួចទៅហើយគ្រាន់តែយើងប្រើពាក្យជំរាបសួរអញ្ចឹងនៅសាលារដ្ឋឬក៏សាលាឯកជនខ្ញុំអត់និយាយទៅលើសាលាអន្តរជាតិទេណាដែលគាត់បង្ហាត់ក្មេងឲ្យចេញមកដល់ Hello ដាក់គ្នាខ្ញុំអត់និយាយទេខ្ញុំចង់និយាយតែពីគ្រឹះស្ថានអប់រំដែលផ្ដោតសំខាន់ទៅលើវិន័យនិងក្រមសីលធម៌ជាពិសេសគឺការគោរពទៅលើវប្បធម៌ប្រពៃណីរបស់កម្ពុជាយើងចាអញ្ចឹងការអប់រំការបណ្ដុះបណ្ដាលគឺជាថ្នាំទិព្វដ៏សំខាន់ដែលអាចជួយឲ្យក្មេងឬក៏បុគ្គលពេញវ័យក៏ដោយដែលគាត់មិនមានវិន័យនឹងគោលការណ៍ហ្នឹងក្លាយជាមនុស្សមួយដែលមានគោលការណ៍សម្រាប់ខ្លួនឯងមានវិន័យសម្រាប់ខ្លួនឯងបានហើយការអប់រំទៀតសោតមិនមែនផ្ដោតតែនៅលើសាលារៀនមួយមុខទេតាមរយៈការអប់រំនៅខាងក្រៅគេហៅក្រៅប្រព័ន្ធក៏ជាចំណែកមួយយ៉ាងសំខាន់ក្នុងការជួយឲ្យមនុស្សមានវិន័យនិងសីលធម៌ដែរសូម្បីតែយើងចូលរួមនៅក្នុងកម្មវិធីសិក្ខាសាលាយើងឃើញឲ្យវគ្គជំរុញលើកទឹកចិត្តខ្លីៗដែលកំពុងកើតមានរាល់ថ្ងៃគឺមានច្រើនណាស់គឺក៏បានជួយមនុស្សច្រើនដែរអញ្ចឹងខ្ញុំនិយាយរួមសរុបមកវិញគឺមានតែការអប់រំបណ្ដុះបណ្ដាលនឹងទេដែលជាថ្នាំទិព្វជួយឲ្យមនុស្សក្លាយជាមនុស្សដែលមានវិន័យនិងគោលការណ៍ច្បាស់លាស់ហើយមានសីលធម៌ល្អចាសូមអរគុណបាទអរគុណច្រើនចុះបេក្ខនារីទី2វិញគាត់ថាថ្នាំស្អីដែលគាត់ថាជាថ្នាំទិព្វមកក្របដែរនឹងសម្រាប់ជាបាននឹងជំងឺបញ្ហាទាំងពីរចាសម្រាប់នាងខ្ញុំនាងខ្ញុំមានយោបល់ដូចវគ្គមុនអញ្ចឹងគឺនៅតែឈរទៅលើគោលចំហថាថ្នាំទិព្វដែលមានប្រសិទ្ធភាពជាងគេនៅក្នុងការដោះស្រាយបញ្ហាមួយនេះគឺការអប់រំសូមទោសដោយសារអប់រំវាពីរជាន់គ្នាអញ្ចឹងយើងគិតថាសូមចម្លើយផ្ដោតវិញថាតើអប់រំមិនឲ្យវាប្រសិទ្ធភាពដែលអាចព្យាបាលបាននោះពីព្រោះយើងរកសតថ្ងៃក៏យើងមានអប់រំពាក់ព័ន្ធនឹងរឿងអប់រំសីលធម៌ដែរប៉ុន្តែបើសិនជាតាមទស្សនៈឬក៏គោលការណ៍ឬក៏គំនិតរបស់បេក្ខជនផ្ទាល់តើអប់រំមិនដែលវាធ្វើឲ្យ workable មានន័យថាអាច applicable អាចដោះស្រាយបានពិតជាអាចដោះស្រាយបានសូមអញ្ជើញតែមួយចំណុចដែលយើងគិតថាអប់រំមិនដែលដាក់ទៅឲ្យ work ហ្មងសូមអញ្ជើញ
សម្រាប់នាងខ្ញុំគឺនាងខ្ញុំលើកទឹកចិត្តឲ្យប្រើប្រព័ន្ធមួយគឺប្រព័ន្ធគេហៅបងវឹក coaching ក៏ជាតិចនិចមួយក៏ជាបច្ចេកទេសមួយនៅក្នុងប្រព័ន្ធអប់រំដែរអញ្ចឹងតកតងនឹងការបង្រៀនយើងមានប្រើវិធីសាស្ត្រច្រើនយ៉ាងដូចជានៅក្នុងសាលាយើងប្រើវិធីសាស្ត្រដោយការបង្រៀនដោយអ្នកគ្រូលោកគ្រូគាត់ឡើងបង្រៀននៅលើបាននៅក្នុងថ្នាក់ហើយបន្ទាប់មក training គេមានលក្ខណៈសម្បត្តិនៅក្នុងការ deliver training តើតា training គេបង្ហាត់ហ្មងប៉ុន្តែលក្ខណៈ coaching គឺអត់ដូចគ្នាទេលក្ខណៈ coaching គ្រូបង្វឹកនឹងជាអ្នកដែលជួយ support ក្នុងការបណ្ដុះគំនិតទៅកាន់participant ទៅកាន់អ្នករៀនអ្នកដែលត្រូវបានបង្វឹករួចហើយអ្នកដែលត្រូវបានបង្វឹកខ្លួនឯងនឹងគឺជាអ្នកលើកឡើងនៅផែនការសកម្មភាពនៅក្នុងការអភិវឌ្ឍអញ្ចឹងនេះគឺជាបច្ចេកទេសមួយដែលអ្នករៀនមិនអ្នករៀនទីអ្នកធ្វើសកម្មភាពប៉ុន្តែមិនមែនគ្រូទេអញ្ចឹងជាទូទៅគឺ coaching system គឺអាចបង្វឹកមនុស្សឲ្យគាត់គេហៅ change ឲ្យគាត់ផ្លាស់ប្ដូរបានគ្រាន់តែត្រូវការពេលវេលានិងត្រូវការបច្ចេកទេសនៅក្នុងការដឹកនាំ coaching នឹងឯងព្រោះថាពាក្យថា coaching ហ្នឹងឥឡូវគឺមិនត្រឹមតែថាយើង apply សម្រាប់ coach នៅក្នុងបញ្ហាហ្នឹងទេតែវា apply ទៅគ្រប់សន្តានសូម្បីតែ business people CEO ក៏គេមាន business coach ដែរអញ្ចឹងការណាប្រើប្រព័ន្ធ coaching គឺចង់មិនចង់បុគ្គលដែលមានបញ្ហាហ្នឹងគឺគាត់ត្រូវ take action ខ្លួនឯងគាត់ត្រូវដាក់ commitment និងធ្វើ planning ដើម្បីគេហៅថាដោះស្រាយនៅបញ្ហាដែលខ្លួនឯងមានបាទអរគុណច្រើនសម្រាប់បេក្ខនារីទាំងពីរដោយសារកត្តាពេលវេលាយើងឈានចូលដល់វគ្គទី3តែម្ដងជាវគ្គសរុបខ្លឹមសារសូមបេក្ខនារីទី2ជាអ្នកចាប់ផ្ដើមមុនក្នុងការសរុបនៅខ្លឹមសារនៅអ្វីដែលបេក្ខនារីទី2បានគិតហើយតើមានអីដែលជារឿងសរុបមួយដែលថាដោះស្រាយបញ្ហាទាំងពីរដែលបេក្ខនារីចង់បញ្ជាក់បន្ថែមឲ្យច្បាស់ដើម្បីដោះស្រាយរឿងបញ្ហាទាំងពីរហ្នឹងសូមអញ្ជើញមានរយៈពេលតែ3នាទីចាអរគុណគ្រូតកតងទៅនឹងបញ្ហាទាំងពីរបញ្ហាទី1គឺបញ្ហាមនុស្សគ្មានគោលការណ៍ច្បាស់លាស់បញ្ហាទី2គឺបញ្ហារបស់មនុស្សដែលគ្មានវិន័យនិងសីលធម៌ឥឡូវគឺយើងដល់ពេលដែលយើងត្រូវគេហៅថាសហការគ្នាដើម្បីរកដំណោះស្រាយដោះស្រាយនៅបញ្ហាទាំងពីរហ្នឹងសម្រាប់សង្គមរបស់យើងអញ្ចឹងតកតងនឹងប្រព័ន្ធអប់រំដើម្បីធ្វើយ៉ាងណាបណ្ដុះចរិតរបស់ពួកគាត់ឲ្យគាត់មានការផ្លាស់ប្ដូរអញ្ចឹងតកតងទៅនឹងបញ្ហារបស់មនុស្សដែលគ្មានគោលការណ៍ច្បាស់លាស់តើយើងមានធ្វើការស្រាវជ្រាវទេថាហេតុអីបានជាពួកគាត់នឹងคลายខ្លួនទៅជាអ្នកដែលគ្មានគោលការណ៍ច្បាស់លាស់យើងរកមូលហេតុឲ្យឃើញសិនរកឲ្យឃើញមូលហេតុសិនដូចយើងធ្វើតេស្តឈាមអញ្ចឹងលោកគ្រូពេទ្យមុនពេលគាត់វាយថ្នាំណាគាត់តេស្តឈាមសិនមូលហេតុអីមូលហេតុដោយសារប្រព័ន្ធអប់រំយើងអត់បានដាក់ចូលនៅប្រូក្រាមហ្នឹងឬក៏មានហើយប៉ុន្តែអត់ទាន់មានប្រសិទ្ធភាពដោយសារអ្នកបង្រៀនឬក៏អ្នកបង្រៀនហ្នឹងមិនបានបង្រៀនឲ្យអស់ពីសមត្ថភាពឬក៏ដោយសារបរិយាកាសដែលមាននៅជុំវិញខ្លួនគាត់អញ្ចឹងសម្រាប់នាងខ្ញុំបើសិនជាចង់ដោះស្រាយបញ្ហាហ្នឹងការដោះស្រាយឲ្យត្រូវដាក់ថ្នាំមកគ្រាប់ឲ្យត្រូវ screening សិនធ្វើការវាតម្លៃវិភាគសិនតាមមូលហេតុអីទៅបានធ្វើឲ្យមនុស្សហ្នឹងកើតមានបញ្ហាថាគ្មានគោលការណ៍ច្បាស់លាស់ហើយមូលហេតុអីមិនធ្វើឲ្យមនុស្សគ្មានវិន័យអញ្ចឹងបើសិនជាយើងរកឃើញថាមូលហេតុហ្នឹងដោយសារយើងខ្វះប្រព័ន្ធអប់រំនៅក្នុងសាលាឬនៅក្នុងស្ថាប័នអប់រំផ្សេងផ្សេងអញ្ចឹងយើងអាចបំពាក់កម្មវិធីផ្សេងផ្សេងនឹងចូលទៅក្នុងសាលាទៅទៅវិញបើសិនថាកម្មវិធីផ្សេងផ្សេងមាននៅក្នុងសាលាហើយប៉ុន្តែបរិយាកាសនៅក្នុងគ្រួសារពោះនៅក្នុងគ្រួសារក៏ជាកត្តាមួយដែលជាអត្តពលខ្លាំងដែរទៅលើបញ្ហាទាំងពីរហ្នឹងកត្តាការភាពជាអ្នកដឹកនាំឬក៏វប្បធម៌ដែលមាននៅក្នុងផ្ទះដែលមាននៅក្នុងផ្ទះហ្នឹងគឺគាត់អត់បានលើកទឹកចិត្តឲ្យមានខាងណាអត់មាននិយាយស្ដីជាលក្ខណៈដែលថាមានវិន័យឬក៏មានសីលធម៌វាអាចមានចះអត្តពលយ៉ាងខ្លាំងទៅដល់មនុស្សនៅក្នុងក្រុមគ្រួសារហ្នឹងអញ្ចឹងបើសិនជារកឃើញថានៅក្នុងគ្រួសារហ្នឹងមានបញ្ហាអញ្ចឹងយើងដោះស្រាយតាមរយៈសហគមន៍តាមរយៈយើងចុះទៅសហគមន៍ដើម្បីអប់រំផ្ទាល់ទៅក្នុងគ្រួសារនីមួយៗចាអញ្ចឹងសម្រាប់នាងខ្ញុំ
ការអប់រំមែនការអប់រំយើងត្រូវតែដាក់ឲ្យមានដើម្បី educate ដើម្បីអប់រំពួកគាត់ឲ្យមានកោការហើយនឹងមានវិន័យប៉ុន្តែសួរថាតើអប់រំបែបណាយើងត្រូវតែរកឲ្យឃើញនៅបញ្ហាដែលធ្វើឲ្យគាត់នឹងកើតដែលធ្វើឲ្យគាត់ប្រឈមមុខនឹងទៅនឹងបញ្ហានឹងទៅយើងដាក់ឋានត្រូវចាសូមអរគុណបាទសូមអរគុណច្រើនអរជាទៅបេក្ខនារីទី1សូមមេត្តាឡើងសរុបខ្លឹមសារនៃដំណោះស្រាយដែលលើបញ្ហាទាំងពីរមានរយៈពេលតែ3នាទីសូមអញ្ជើញចាសូមអរគុណខ្ញុំសូមធ្វើការសរុបសារទាំងពីររួមគ្នាតើយើងត្រូវចូលរួមដោះស្រាយយ៉ាងម៉េចដើម្បីជួយឲ្យមនុស្សដែលគ្មានគោលការណ៍ច្បាស់លាស់ហើយនិងមនុស្សដែលគ្មានវិន័យនិងសីលធម៌ល្អហ្នឹងគាត់អាចក្លាយជាមនុស្សដែលប្រកែមានគោលការណ៍ហើយមានសីលធម៌បានវិញចាអញ្ចឹងខ្ញុំនៅតែផ្សារភ្ជាប់ជាមួយនឹងការបញ្ជូនសាររបស់ខ្ញុំពីខាងដើមមកគឺថាឆ្នាំទឹកដែលអាចជួយបានគឺថាវិស័យអប់រំហ្នឹងឯងចាដូចយើងឃើញនៅប្រទេសសិង្ហបុរីចាប្រធានាធិបតីសិង្ហបុរីដែលគាត់និយាយថាយ៉ាងម៉េចគាត់ថាមានតែការបណ្ដោះបណ្ដាធនធានមនុស្សហ្នឹងឯងដែលធ្វើឲ្យប្រទេសជាតិយើងរីកចម្រើនហើយក៏មានបុគ្គលល្បីល្បីមួយចំនួននៅលើពិភពលោកដែលគាត់និយាយដែរថាចំណេះដឹងចំណេះវិជ្ជាហ្នឹងឯងដែលជាអាវុធដែលអាចធ្វើឲ្យយើងនឹងដឹកនាំពិភពលោកទៅរកគេហៅថាភាពរីកចម្រើនបានអញ្ចឹងនៅក្នុងកន្លែងនេះគោលការណ៍ដែលមនុស្សគ្មានសីលធម៌គ្មានគោលការណ៍មនុស្សដែលគ្មានគោលការណ៍គ្មានសីលធម៌និងវិន័យគឺយើងអាចបញ្ជ្រាបគាត់បានតាមរយៈវិស័យអប់រំហ្នឹងគឺសំខាន់បំផុតហើយខ្ញុំសូមនិយាយថាវិស័យអប់រំដែលយើងអាចធ្វើទៅបានគឺតាមរយៈការសិក្សារបស់កម្មវិធីនៅសាលារៀនពីសំណាក់លោកគ្រូអ្នកគ្រូពីសំណាក់អាណាព្យាបាលហើយនិងពីសំណាក់គេហៅថាមិត្តភាទុភាគេហៅថាកាលណាយើងសេពគប់មិត្តល្អគឺយើងខ្លាយជាមនុស្សល្អអញ្ចឹងកាលណាបើយើងចង់ឲ្យខ្លួនឯងជាមនុស្សមានគោលការណ៍មានវិន័យក៏យើងត្រូវតែសេពគប់មនុស្សល្អដែរហើយនេះក៏រាប់ចាត់ចូលថាជាការអប់រំមួយដែរមិនមែនតែការអប់រំសំដៅតែទៅលើកត្តាសាលារៀនហើយនឹងកត្តាដែលយើងត្រូវរៀនឲ្យបានខ្ពស់ហើយតែមួយមុខហ្នឹងដែលយើងហៅថាអាចជួយមនុស្សនឹងបានទេអញ្ចឹងពាក្យថាអប់រំនិងបណ្ដុះបណ្ដាលនេះគឺយើងអាចធ្វើបានច្រើនតាមរយៈសង្គមបរិយាកាសដែលយើងកំពុងរស់នៅកំពុងធ្វើការហើយយើងអាចជួយគ្នាបានតាមរយៈការចែករំលែកអញ្ចឹងសម្រាប់ខ្ញុំនៅតែផ្ដល់តម្លៃយ៉ាងខ្ពស់ទៅលើការអប់រំបណ្ដុះបណ្ដាលដើម្បីជួយឲ្យមនុស្សម្នាក់ម្នាក់ជាពិសេសក្មេងជំនាន់ក្រោយដែលយើងឃើញថាក្មេងនៅក្នុងសម័យបច្ចេកវិទ្យាហ្នឹងគឺគាត់មានការភ្លើតភ្លើនច្រើនអញ្ចឹងសិលធម៌របស់គាត់ក៏រៀងធ្លាក់ចុះដែរអញ្ចឹងមានតែការចូលរួមនៅក្នុងការជួយគ្នាធ្វើយ៉ាងណាឲ្យមនុស្សចាប់ផ្ដើមរៀបចំគោលការណ៍រៀបចំវិន័យសិលធម៌ដឹកនាំខ្លួនឯងឲ្យបានល្អនេះហើយគឺជាការជួយគ្នាកសាងឲ្យប្រទេសជាតិយើងសង្គមគ្រួសារយើងកាន់តែរីកចម្រើនទៅមុខហើយខ្ញុំក៏សូមបញ្ជូនសារចុងក្រោយថាការអប់រំសិក្សាគឺជាកត្តាសំខាន់បំផុតដែលធ្វើឲ្យមនុស្សម្នាក់ម្នាក់ក្លាយជាមនុស្សជោគជ័យបានចាសូមអរគុណបាទអរគុណច្រើនសម្រាប់តគូទាំងពីរដែលបានចូលរួមតាំងពីចាប់ផ្ដើមរហូតដល់បញ្ចប់ហើយបេក្ខនារីទាំងពីរគឺពិតជាមានពិតជាមានឱកាសមួយដែលបានចូលរួមចំណែកជួយក្នុងការអភិវឌ្ឍភាពជាអ្នកដឹកនាំនៅកម្ពុជាក៏ដូចជាដោះស្រាយបញ្ហាផ្សេងៗដែលកំពុងមាននៅក្នុងសង្គមយើងសូមអរគុណច្រើនហើយសូមបេក្ខនារីទាំងពីរចាប់ដៃគ្នាហើយទោះបីជាការប្រកួតរបស់យើងយ៉ាងណាក៏ដោយក៏យើងនៅតែរាប់បានគ្នាយើងនៅតែស្រឡាញ់គ្នាហើយយើងរួមគ្នាអភិវឌ្ឍភាពជាអ្នកដឹកនាំនៅកម្ពុជាសូមអបអរសាទរវេទិកាប្រកួតកំណត់ដើម្បីពង្រីកកតេបណ្ឌិតភាពជាអ្នកដឹកនាំសូមឲ្យបេក្ខនារីទាំងពីរឈរនៅទីតាំងខ្លួនតែម្ដងដើម្បីយើងទុកពេលឲ្យគណៈកម្មការបោកពិន្ទុហើយឥឡូវនេះខ្ញុំគិតថាយើងឈានដល់ទីបញ្ចប់ហើយសូមអ្នកសម្របសម្រួលមេត្តាជួយហើយដើម្បីឲ្យកម្មវិធីរបស់យើងឈានដល់ការទីបញ្ចប់សូមលោកជំទាវបន្តិចចំណាប់អារម្មណ៍បន្តិចចុងក្រោយដើម្បីទុកពេលវេលាហើយយើងប្រគល់ពានរង្វាន់តែម្ដងសូមលោកជំទាវអញ្ជើញដើម្បីជាតំណាងផងដែរ
Xong chân nạp vào đó mình tích cho tôi bây chìa thơ bạp lô kìm tiêu chá nà này hỏi thơ bạp tặng mộng bờ phật lô đó mộng vậy chuyên dục. Nhưng ạ. Ở cốt nà. Nhưng bà kà rà xong kram thoái mù cung. Bà cốt mạch chá, bà thê rà nụ thê rạc cổ bà ông, chê tì cổ bà xa kà rạ xong cổ rục ai đâm lô kìm tiêu ở lô lô xa rây. Khmui khmui, xa ni sật tặng ọ, nè miên bọt tà miên nê bê nì. Nhóm sống thay nơi ông nó con xa chỉ thay mà đoàn tiết chụp bộ vọt tầm miên rồi bỏ ai đâm lục chùm tiêu lục ọc nhà. Việc khâm ơn có đôi chiên nẹ vì đầm lấy. Cái nẹ cảm ca vì đầm lấy tầng ơ để bàn khách khâm prang prang bởi chút ca nghĩa. Nẹ để nơi trong cao ní xuất tầy nẹ bởi chút. Ní chỉ chục chây rồi bỏ dương tầng ơ khả nía. Khả nông niêm chìa bộ rọt Campuchia. Hãy dư rùm rùm khả nía đàm bay. Chỉ nét đọc sài bánh hà rộp bọc sân cung Campuchia dương. Chỉ bị xe cứ xa để thơ cả ọc rung đọc bộ rọt Campuchia ở khai tư chìa. Cái hàn nét đọc nguồm. Phiếp chìa nét đọc nguồm. Cứ mà nụ cổ rụp tay tìm miên phiếp chìa nét đọc nguồm. Tí mùi cứ đọc nguồm khá luôn dương. Và bốt lô có miên cái hàn bốt ọc vát bán lợt lãng bị bọt bí sao thả. ឆ្នះសមរភូមិ100មិនស្មើនឹងឆ្នះខ្លួនឯងដូច្នេះកត្តាធំណាស់គឺកត្តាខ្លួនឯងរាល់វាគ្មិនដែលលើកឡើងគឺសំខាន់គឺកត្តាខ្លួនឯងនេះហើយមានតែខ្លួនយើងទេដែលអាចជួយខ្លួនយើងនិងជួយអ្នកដទៃលុះត្រាតែទីមួយយើងជួយខ្លួនយើងសិនអញ្ចឹងឲ្យបានឈានទៅទីមួយដឹកនាំខ្លួនយើង ទី 2 ឈានទៅដឹកនាំអ្នកដទៃបានជោគជ័យដូច្នេះនេះមានសារៈសំខាន់ណាស់ហើយថ្ងៃនេះចុងក្រោយវាគ្មិនបេក្ខនារីទាំងពីរធ្វើការប្រកួតប្រជែងបញ្ចេញនៅសមត្ថភាពរៀងៗខ្លួនតាំងពីព្រឹករហូតដល់ម៉ោង ឆ្នះគឺជាជោគជ័យមិនចាញ់ទេគឺមិនឈ្នះចាត់ទុកថាជាមេរៀនបរាជ័យគឺជាបទពិសោធន៍ណាដូច្នេះប៉ុណ្ណឹងឯងលោករដ្ឋាហើយគេមិនតន់បោកហើយសំតោសំនិយាយដោយស្មោះខ្ញុំនិយាយប្រាប់លោករដ្ឋាមុននឹងបន្តិចថា ដោយសារខ្ញុំនឹងជាគ្រូពេទ្យព្យាបាលស្វាមីផងដែលចឹងវាហួសម៉ោងស្វាមីទេម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតមួយម៉ោងទៅមួយម៉ោងមួយម៉ោងទៅមួយម៉ោងមិនឃើញគ្រូពេទ្យនេះទៅសោះអីដល់ចឹងគាត់ខឹងខ្ញុំដែរដល់ចឹងគាត់ធ្វើឲ្យខ្ញុំនេះក៏មានអារម្មណ៍គេហៅថាបើនិយាយតាមធម៌ប្រពន្ធព្រះអង្គឯអសធិយាតិចដែរណា អសធិប៉ុន្តែធ្វើម៉េចភារកិច្ចខ្ញុំក៏មិនទាន់ខ្លាយទៅជាអ្នកដឹកនាំល្អដែរប៉ុន្តែគ្រាន់ថាមានបទពិសោធន៍យូរហើយនិយាយនឹងមើលគណៈកម្មការបោកពិន្ទុអីក៏មិនមិននិយាយតទៅទៀតទេអាចារ្យតគណៈកម្មការលើកដៃថាអូខេអូខេចប់អរគុណ លោកជំទាវលោកជំទាវអាដាមលោកស្រីនាងកញ្ញាភ្ញៀវដែលបានអញ្ជើញមកចូលរួមកម្មវិធីនៅក្នុងថ្ងៃនេះជាទីមេត្រីឥឡូវនេះគឺយើងដល់វគ្គពិសេសគឺជាការប្រកាសលទ្ធផលជ័យលីភីលេខ 1 ផ្នែកស្ត្រីនៅក្នុងឆ្នាំ2017នេះថាតើលទ្ធផលក៏ដូចជាជ័យលីភីបានទៅលើបេក្ខនារីរូបណា ឥឡូវនេះគឺបេក្ខនារីទាំងពីររូបនៅលើវេទិកាកំពុងតែរង់ចាំស្ដាប់លទ្ធផលនេះដូច្នេះអ្នកខ្ញុំសូមប្រកាសលទ្ធផលតែម្ដងដែលជ័យលីភីស្ត្រីនៅក្នុងវេទិកាភាពជាអ្នកដឹកនាំប្រចាំឆ្នាំ2017នេះ
បានទៅលើបានទៅលើលោកស្រីចេនសូភីបចាសូមអបអរសាទរដល់លោកស្រីជុនសុភីបដូច្នេះនាងខ្ញុំសូមចាគ្រប់អញ្ជើញលោកជំទាវចាមេត្តាផ្ដល់កិត្តិយសចាប្រគល់នៅពានក៏ដូចជា certificate ជូនដល់ជ័យលីភីស្ត្រីប្រចាំឆ្នាំ2017របស់យើងចាសូមគ្រប់អញ្ជើញអបអរសាទរសាជាថ្មីម្ដងទៀតចំពោះជ័យលីភីរបស់យើងនៅក្នុងឆ្នាំ2017នេះនាងខ្ញុំសូមជម្រាបជូនផងដែរថាជ័យលីភីស្ត្រីនៅក្នុងឆ្នាំ2017ដែលកំពុងតែឈរនៅលើវេទិកានេះគឺនឹងមានឱកាសទៅប្រកួតបន្តនៅវគ្គផ្ដាច់ព្រ័ត្រជាមួយនឹងជ័យលីភីបរោះដែលនឹងត្រូវចាប់ប្រកួតនៅថ្ងៃស្អែកនេះហើយជ័យលីភីទាំងពីរនឹងប្រកួតនៅវគ្គផ្ដាច់ព្រ័ត្រគឺនៅថ្ងៃទី12ខាងមុខនេះដូច្នេះសូមអាដាមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ចាកុំភ្លេចចូលរួមទាំងអស់គ្នាចាចាសូមចាប់ប្រកួតនៅ certificate ជូនដល់លោកស្រីចាបូរីដែលជាជ័យលីភីលេខ2នៅក្នុងការប្រកួតវេទិកាស្ត្រីនៅក្នុងឆ្នាំ2017នេះចាចាសូមអបអរសាទរជាថ្មីម្ដងទៀតចាសូមអរគុណលោកជំទាវសូមមេត្តានៅខាងលើវេទិកាសិនក៏សូមគ្រប់អញ្ជើញគណៈកម្មការវិតម្លៃទាំងអស់សូមមេត្តាអញ្ជើញឡើងទៅលើវេទិកាដើម្បីថតរូបទុកជាអនុស្សាវរីយ៍ជាមួយនឹងជ័យលីភីស្ត្រីនៅក្នុងឆ្នាំ2017នេះចាសូមគ្រប់អញ្ជើញតាមបីមោទនភាពតអូតងអូដងនៃគ្រួសារខ្ញុំនឹងមនុស្សជាតិ